ពតចាប់ជនសង្ស័យប្រើប្រាស់គ្រឿងញៀនពីអ្នកនៅភូមិត្រពាំងឈូកតែត្រូវកិច្ចខ្លួនបាត់សិកដីរីការការពេលវេលាម៉ោង3នឹងប្រាំនាទីរសៀលថ្ងៃទី15ខែមីនាកម្លាំងប៉ូលីសកាយឡ័យប្រឆាំងគ្រឿងញៀននៃមន្ទីរប្រឆាំងគ្រឿងញៀនរាជធានីភ្នំពេញសហការជាមួយកម្លាំងប៉ូលីសប្រមត្តនបាននិងកំពុងធ្វើការឡោមព័ទ្ធចាប់ជនសង្ស័យពីអ្នកដែលកំពុងសម្ងំជក់គ្រឿងញៀននៅក្នុងផ្ទះមួយកន្លែងស្ថិតនៅភូមិត្រពាំង
ូលដូចចូលរុនកណ្ដោអឡៃហ្នឹងចាគឺចូលទៅបាត់ចូលទៅបាត់ហើយសកម្មភាពចាហើយក្នុងហេតុការណ៍នេះដែរគឺតាមប្រភពព័ត៌មានហ្នឹងគឺសមត្ថកិច្ចគាត់ចូលឆែកឆេរដឹងអាផ្ទះហ្នឹងមានមុខសញ្ញាមានអីគ្រឿងញៀនហើយតែចាក់សោពីក្នុងហៅក៏មិនបើមកតាមពិតមានមនុស្សក្នុងហ្នឹងដល់អញ្ចឹងសមត្ថកិច្ចក៏គាត់ធ្វើការគាត់កោះទ្វារកោះអីសម្រុកចូលតែឃើញវត្ថុតាំងឃើញតែវត្ថុតាំងឯងមនុស្សរត់បាត់ហើយព្រោះអីមានគេមានចោះប្រហោងគេថាត្រៀមហើយអស់ហើយត្រៀមហើយចាហើយលោតចោះទៅក្នុងទឹកកន្លែងហ្នឹងមានទឹកបឹងអីអញ្ចឹងកិច្ចខ្លួនបាត់ហើយឃើញតាមការដឹងពីសមត្ថកិច្ចថាជនសង្ស័យពីរនាក់ហ្នឹងគឺតាមតែសកម្មភាពឆក់ទូរស័ព្ទពីជនរងគ្រោះនៅចំណុចភូមិតាពាំងឈូកគឺនៅចំណុចហ្នឹងតែម្ដងហើយរួចសំងំជក់ថ្នាំញៀននៅខាងក្នុងផ្ទះខាងលើនេះតែឥឡូវដូចថាមានការសម្រុកចូលឲ្យចាក់សោងងំមកប៉ូលីសយើងធ្វើការហៅស្មាននៅសង្កំហ្នឹងអត់ដឹងថាគេមានរុនគេមានរុនសង្កាប់រុនសង្កាប់របស់គេសង្កាប់ចាញ់ទៀតហើយឃើញថាកិច្ចខៃសង្ឃឹមថាសមត្ថកិច្ចដឹងមុខសញ្ញាចឹងហើយនឹងតាមក្របួចប្រម៉ាញ់នៅដែលថាជនបង្កនៅភាពអសកម្មក្នុងសង្គមនឹងទាល់តែបានចាជំនាញផងចាកន្លែងហ្នឹងមិនមែនតែមកករណីទេច្រើនករណីកន្លែងហ្នឹងគឺកន្លែងសកម្មហ្នឹងបាទហេតុអីបានជាសមត្ថកិច្ចយើងគាត់អត់មានវិធានការដែលតឹងតែមកចាត់ចំពោះម្ចាស់ផ្ទះជួលឬក៏គាត់គួរតែដាក់កម្លាំងបកបរបៀបម៉េចនៅកន្លែងហ្នឹងពួកកន្លែងហ្នឹងនិយាយចំទៅដូចអនាធិបតីមែនទែនបាទមិនមែនតែមកករណីនេះទេច្រើនករណីហើយដែលសមត្ថកិច្ចចាប់បានពាត់ចាប់នៅកន្លែងហ្នឹងហើយជន់ចប់ជន់ល្មើហ្នឹងគាត់ពូនក្នុងកផ្លាក់ស្អុយណាចាបាទតម្រាំចាប់បានល្ងិចអីណោះហ្នឹងចូលត្រាំក្នុងទឹកហ៎ដល់ពេលត្រាំលេខបានក៏បង្កខ្លួនឲ្យសមត្ថកិច្ចបាទហើយនេះគឺទីតាំងគឺភូមិសាស្ត្រគឺនៅកន្លែងហ្នឹងទៀតយើងមើលឃើញរូបភាពឃើញផ្លូវសឹងដល់ជិះគ្នារួចផងហ្នឹងកន្លោករៀបលឿនហ្នឹងហើយអញ្ចឹងម្ចាស់ផ្ទះជួហ្នឹងគាត់មិនបានគិតដល់ទេឲ្យតែអ្នកឯងចង់ជួទៅបង់លុយទៅអមគិតថាអើត្រូវយកអត្តញ្ញាណប័ណ្ណឬក៏យកសភើគ្រួសារយកមើលអត់ទេណាហ្វូតូទុកអត់បាទនឹងហើយបានថាហេតុអីបានជាកន្លែងហ្នឹងគឺជាកន្លែងមួយមិនមែនតែលើកដំបងទេគឺវាច្រើនករណីហើយអញ្ចឹងយើងគួរតែធ្វើម៉េចចាប់ជំនការឲ្យបានមកចាប់តាំងតែចំពោះម្ចាស់ផ្ទះជួលទាំងអស់ហ្នឹងឬក៏យើងគួរដាក់កម្លាំងបង្កប់ម៉េចដើម្បីតាមដានបើសិនជាកន្លែងហ្នឹងគេថា